Hello សួស្តីបងប្អូនទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីថ្ងៃនេះនៅកន្លែងការងាររបស់ខ្ញុំមានម្ហូបពីរមុខបងប្អូនគឺប្រហុកកញ្ច្រាំក្រសាំងជាមួយនឹងទឹកគ្រឿងបងប្អូនធ្វើអំពីត្រីដូចគ្នាបងប្អូនគឺមានម្លក់តសក់សាឡាត់ស្រួយជាមួយនឹងម្ទេសវែងបងប្អូនម្ទេសពណ៌បៃតងណាអូគឺថាម្ហូបថ្ងៃនេះគឺឆ្ងាញ់មែនតើបងប្អូនណាខ្ញុំដាក់មកអស់ដៃបងប្អូនថ្ងៃនេះមែនតើនិយាយមែនគឺឆ្ងាញ់ខ្លាំងបងប្អូនចាំពិតសម្រាប់ទឹកគ្រឿងគឺយើងញ៉ាំជាមួយដៃអញ្ចឹងឆ្ងាញ់ជាងបងប្អូនញ៉ាំជាមួយស្លាបព្រាចង្កឹះគឺក្បាច់ក្បូរខ្លាំងណាស់បងប្អូនណាអធិស្ឋានផងបងប្អូនញ៉ាំទៅរៀងអាក្រក់មើលទេបងប្អូនប៉ុន្តែទឹកគ្រឿងយើងញ៉ាំមួយដៃអញ្ចឹងมันឆ្ងាញ់បងប្អូនតំណងទេបងប្អូនម្ហូបនិយាយរួមនៅកន្លែងការងាររបស់ខ្ញុំម្ហូបប្លែកប្លែករហូតបងប្អូនប៉ុន្តែជាប្រចាំគឺឆាហើយនឹងស្ងោរនោះតែម្ដងបងប្អូនតែថ្ងៃនេះបានម្ហូបឆ្ងាញ់បែបនេះបងប្អូនអើយអញ្ជើញឆ្ងាញ់ទាំងអស់គ្នាបងប្អូនវល់អ្នកស្ដាប់ហើយខ្ញុំម្ដងម្ហូបប្លែកប្លែករហូតទេមានឆានិងស្ងោរអធិស្ឋានបងប្អូនគឺជាក់ស្ដែងអញ្ចឹងមែនបងប្អូនបាទអរគុណបងប្អូនសម្រាប់ការទស្សនាខ្ញុំនឹងថតសកម្មភាពកន្លែងខ្ញុំធ្វើការប្លែកប្លែកបងប្អូនប្រហែលជាមួយនឹងសុកកាឡាអរគុណបងប្អូន bye bye.